្រូវកុំភ្លេចរកមើល sticker Acer Original លើកុំព្យូទ័រនៅពេលអ្នកទិញប្រេងរបស់ Cosmic ផ្ដល់ភាពជក់ចិត្តជានិច្ចនុយគ្រូដល់ឲ្យកូនអ្នកកាន់តែច្រើន Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 ថតរូបពេញរបស់អ្នកស្មានជីវិតរស់រវើងនេះខ្ញុំសូមជម្រាបសួរទូរទស្សនិកជនចា៎យើងខ្ញុំសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធី My TV សិក្សាដែលកម្មវិធីរបស់យើងគឺតែងតែផ្ដល់ជូននៅប្រធានបទផ្សេងៗជាការលើកឡើងជាការបកស្រាយជាការពន្យល់ដើម្បីផ្ដល់នៅចំណេះដឹងទូទៅដល់ទូរទស្សនិកជនក៏ដូចជាបងប្អូនដែលជាសិស្សានុសិស្សនិងជានិស្សិតយ៉ាងណាមិញចា៎សម្រាប់កម្មវិធី My TV សិក្សាគឺទទួលបានការឧបត្ថម្ភដោយAcer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មានម៉ូដែលលំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ Sticker Acer Original លើកុំព្យូទ័រនៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC Focus កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាងមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសម្អាតដល់រន្ធញើសខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាងមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោសឈ្នះកោសឈ្នះដេញកានកោសស្មាត5000រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមភ្លាមដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2,500,000កំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោសដែលនៅជិតអ្នកបំផុតប្រញាប់ឡើងកោសឈ្នះកោសឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018ទ្រឹស្ដីសិកជននៅរាត្រីនេះគឺយើងនឹងលើកយកនៅប្រធានបទមួយដែលមានឈ្មោះថាបាបកម្មសង្គមអ្វីជាបាបកម្មសង្គមហើយហេតុអ្វីយើងចាំបាច់លើកយកនៅប្រធានបទនេះឡើងយកមកជជែកវិញ្ញាណពិភាក្សាដើម្បីជាការពន្យល់ដល់បងប្អូននៅទីនេះឲ្យគាត់បានស្ដាប់នេះខ្ញុំផ្ទាល់ក៏កំពុងតែងឿងឆ្ងល់នឹងមានសំណួរជាច្រើនរយសំណួរចង់ដឹងថាតើមូលហេតុចម្បងសំខាន់អ្វីដែលយើងយកប្រធានបទបាបកម្មសង្គមនេះចាយកមកពិភាក្សានៅក្នុងកម្មវិធី My TV សិក្សានៅរាត្រីនេះផ្ទាល់យើងក៏មិនភ្លេចដែរសម្រាប់កម្មវិធីរបស់យើងគឺតែងតែមានការចូលរួមពីលោកគ្រូអ្នកគ្រូពីសាស្ត្រាចារ្យតាមវិទ្យាល័យក៏ដូចជាមហាវិទ្យាល័យនិងសាកលវិទ្យាល័យផ្សេងៗជាច្រើននៅរាត្រីនេះផ្ទាល់យើងខ្ញុំទាំងអស់គ្នាសូមចូលរួមស្វាគមន៍ក៏ដូចជាបង្ហាញជូនលោកអ្នកនៅវាគ្មិនរបស់យើងគឺលោកគ្រូឆាំប៊ុនថេតពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាជំរាបសួរទស្សនិកជនហើយជំរាបសួរបងប្អូនទាំងអស់គ្នានៅទីនេះហើយជំរាបសួរបញ្ញាសនាថ្ងៃនេះយើងទៅចែកប្រធានបទមួយថ្មីទៀតគឺតាក់ទងជាមួយនឹងបាបកម្មសង្គមឬក៏ភាសាអង់គ្លេសថា social delinquency បាបកម្មសង្គមនេះជាទ្រឹស្ដីមួយបង្កើតឡើងដោយអ្នកប្រាជ្ញសតវត្សទី20ម្នាក់គឺមហាធម្មតគុន្ធីជាគេប្រៀបធៀបគាត់ទៅជា
អ្នកទស្សនវិទូថ្មីនៅក្នុងសតវត្សទី20ដល់ល្បីល្បាញម្នាក់ហើយលោកលើកឡើងថាកាលសម័យលោករស់នៅប្រទេសឥណ្ឌានេះសម័យកាលនោះលោករកមើលឃើញហេតុផល7ដែលធ្វើឲ្យប្រទេសឥណ្ឌាហ្នឹងក្លាយជាប្រទេសមួយដែលច្បោកច្បល់ប្រទេសឥណ្ឌាជាប្រទេសមួយដែលក្រលំបាកវេទនាគឺអាស្រ័យទៅលើបាបកម្ម7ដែលលោករកមើលឃើញហើយក្នុងបាបកម្មទាំង7នោះយើងនឹងលើកយកមកទៅចែកពិភាក្សានៅពេលនេះហើយបាបកម្មទី1នៅក្នុងអ្វីដែលលោក Gandhi ក៏លើកឡើងនេះគឺតាក់ទងជាមួយនឹង well without work គឺគេថាទ្រពដោយមិនបានធ្វើការលោកថាហេតុអីបានជា well without work ទ្រពដែលបានមកដោយមិនបានធ្វើការហ្នឹងជាបាបកម្មសង្គមលោកឡើងថាអារឿងទាំងអស់ហ្នឹងតែពេលណាយើងអត់ធ្វើអីមួយហើយយើងចង់បានតែស្អីមួយមកវិញណាយើងយករបស់មកហើយយើងអត់ប្រឹងប្រែងធ្វើការងារទៅសង្គមហ្នឹងមានវិបត្តិសង្គមហ្នឹងមានបញ្ហាហ្មងលោកលើកឡើងតាំងពីនៅគ្រួសារឡើងឧទាហរណ៍នៅក្នុងក្រុមគ្រួសារមួយដែលកូនភរិយាអីហ្នឹងពឹងផ្អែកទៅលើតែចំណូលរបស់ប្តីតែមួយណាហើយគាត់សប្បាយជាមួយនឹងទ្រព្យដែលគាត់បានចាយប្តីរនេះគាត់ថាអាហ្នឹងជាបាបកម្មសង្គមមួយដែរហេតុអីព្រោះពេលខ្លះដែលពេលប្តីហ្នឹងមានប្តីខ្លះស្លាប់ចោលនៅគាត់នៅឧទាហរណ៍រស់នៅជាមួយគ្នាបាន10ឆ្នាំ5 10ឆ្នាំរស់នៅសប្បាយជាមួយនឹងទ្រព្យដែលប្តីរហ្នឹងប្រពន្ធនេះចេះសប្បាយចាយទៅកូនចេះសប្បាយចាយទៅតែដល់ពេលប្តីហ្នឹងគាត់ស្លាប់បាត់ទៅរចនលរលែងបានខ្លួនឯងអត់មានសមត្ថភាពខ្លួនឯងអត់ចេះរខ្លួនឯងពឹងតែលើខាងប្រុសហ្នឹងហើយរកប្តីទៀតលែងបានខ្លួនឯងចាស់ហើយដល់អញ្ចឹងលែងមានអ្នកមានអ្នកអញ្ចឹងខ្លួនឯងហ្នឹងចាប់ដើមធ្លាក់ខ្លួនវេទនាសង្គមមួយពេលណាដែលមនុស្សរកតែទ្រពដោយអត់ប្រឹងប្រែងយកតែទ្រពអត់បានប្រឹងប្រែងធ្វើការឧទាហរណ៍ដូចអំពើពុករលួយកັບកេងប្រវាញ់អត់ធ្វើស្អីទេតែគ្រាន់តែយកមកហើយអត់ប្រឹងប្រែងធ្វើការគាត់ថាហ្នឹងជាបាបកម្មសង្គមបាបកម្មសង្គមទី2ដែលលោកមហាត្មាគុន្ធីគាត់លើកឡើងគឺតាក់ទងជាមួយនឹង pleasure without conscience សប្បាយដោយមិនមានសតិសប្បាយដែលមិនមានសតិហ្នឹងហ្មងពួកយើងចេះតែខំប្រឹងប្រែងធ្វើម៉េចធ្វើឲ្យខ្លួនឯងសប្បាយរីករាយក៏មិនតែអត់បានគិតធ្វើស្អីមួយដែលឲ្យត្រឹមត្រូវណាអូថាអ្នកខ្លះទៅសប្បាយប្រើប្រាស់គ្រឿងញៀនសប្បាយជាមួយនឹងគ្រឿងស្រវឹងផឹកអូបមួសប្បាយបរោះម៉ូតូកង់មួយជិះតែកង់ពីរជិះតែមួយអីចឹងទៅបរោះឡានបរោះម៉ូតូដេញកាប់គ្នាគាត់ថាអាហ្នឹងមនុស្សសប្បាយជាមួយនឹងរឿងដែលមិនត្រឹមត្រូវសប្បាយទាំងហ្នឹងគឺធ្វើឲ្យមានបាបកម្មសង្គមអ្នកដែលសប្បាយជាមួយនឹងរឿងហ្នឹងកាន់តែច្រើនសង្គមហ្នឹងកាន់តែមានបាបកម្មខ្លាំងអានេះចំណុចទី2ដែលលោកលើកឡើងចំណុចទី3ដែលជាបាបកម្មធំមួយទៀតទី3គឺ knowledge without character មានចំណេះដឹងក៏ប៉ុន្តែអត់មានអត្តចរិតត្រឹមត្រូវអ្នកខ្លះរៀនសូត្រខ្ពង់ខ្ពស់មែនតើក៏ប៉ុន្តែធ្វើចរិតបែបពាលាអវាសាយធ្វើចរិតបែបដែលគេទទួលយកបានណាអាហ្នឹងលោកថាជាបាបកម្មសង្គមលោកលើកឡើងឧទាហរណ៍ជាមួយថាអ្នកដែលចេះដឹងតិចតួចលួចរបស់តូចតូចទេតែអ្នកដែលចេះដឹងធំមែនតើលួចម្ដងគឺលួចវេលាទាំងមូលហ្មងអាហ្នឹងបើលោកលើកឡើងណាមហាត្មាគុន្ធីលោកថាអ្នកដែលចេះដឹងនៅសង្ឌីនេះគឺជាអ្នកដែលធ្វើរឿងបាបកម្មច្រើនជាងអ្នកអត់សូវចេះអសរផងអាហ្នឹងក៏ថាមនុស្សដែលមានចំណេះក៏ប៉ុន្តែអត់មានអត្តចរិតអ្នកខ្លះរៀនសូត្រចេះប្រកែអីចឹងទៅតែធ្វើរឿងមិនគប្បីធ្វើរឿងមិនសូវល្អឧទាហរណ៍ដូចនៅសង្ឌីអ្នកដែលរៀនសូត្រចេះដឹងមានលុយមានកាក់ច្រើនមានប្រពន្ធច្រើន
ហើយធ្វើបាបស្រីស្រីច្រើនជាងគេនៅប្រទេសឥណ្ឌាគាត់ថាអាហ្នឹងមនុស្សដែលមានចំណេះដឹងក៏ប៉ុន្តែអត់មានអត្តចរិតអត់មានអត្តចរិតអត់មានអត្តចរិតជាបរោះពិតជាបរោះដែលមានបញ្ញាហើយទៅបោកប្រាស់គេដើម្បីយកមកធ្វើជាប្រយោជន៍ខ្លួនឯងវិញវាអត់នៅក្នុងស្ទប់មួយអានេះក្នុងចំណោម3ដែលយើងបានចែកមិញហ្នឹងមានអ្នកគេខ្លះទី1មិញមានដបងគេ wells without work ទ្រពដែលកើតមកដោយមិនប្រឹងប្រែងមិនបានធ្វើការទី2មានសុបាយដោយមិនមានសតិការរស់នៅជីវិតឲ្យសុបាយដែលអត់មានសតិហើយនឹងទី3មានចំណេះដឹងក៏មិនតែអត់មានអត្តចរិតគាត់ថា3នេះក្នុងចំណោម7ដែលធ្វើឲ្យសង្គមហ្នឹងអាប់អោនខ្សោយហើយมันអាចរីកចម្រើនបានជាបាបកម្មសង្គមហើយនៅមាន4ចំណុចទៀតយើងនឹងទៅចែកនៅវគ្គបន្តទៀតបាទចាអរគុណដល់លោកគ្រូដែលបានជួយរៀបរាប់ចាត្រួសត្រាសអំពីចំណុចទាំង7ដែលមហាត្មាគុន្ធីបានលើកឡើងចំណុចទាំង7ដែលយើងហៅថាជាចំណុចបាបកម្មសង្គមគឺមិញមិញលោកគ្រូបានបញ្យលនៅ3ចំណុចយើងនៅមាន4ចំណុចទៀតចង់ដឹងថាតើជាអ្វីយើងនឹងបកស្រាយជូននៅវគ្គក្រោយពេលនេះកម្មវិធីសូមអញ្ញាតសម្រាប់បន្តិចសិនត្រូវកុំភ្លេចរកមើល sticker Acer Original លើ computer នៅពេលអ្នកទិញប្រេងរបស់ Acoustic ផ្ដល់ភាពជក់ចិត្តជានិច្ចដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើន Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 ថតរូបពេញរបស់អ្នកស្មានជីវិតរស់រវើកក្រុមលោកស្រីនិងកញ្ញាទូទៅសិក្សាជាបន្តទៀតមកកាន់កម្មវិធី My TV សិក្សាប្រធានបទនៅក្នុងរាត្រីនេះគឺបាបកម្មសង្គមដែលជាការលើកឡើងរបស់មហាត្មាគុន្ធីមហាត្មាគុន្ធីបានលើកឡើងថាបាបកម្មសង្គមមានចំនួន7ចំណុចមិញមិញលោកគ្រូបានបកស្រាយជូន3ចំណុចរួចរាល់ហើយយើងនៅមាន4ចំណុចបន្តទៀតថាតើមានអ្វីខ្លះហើយខ្ញុំជឿថាសម្រាប់លោកអ្នកដែលមានបំណងថ្ងៃក្រោយទៅចង់ក្លាយទៅជា leader ជាអ្នកដឹកនាំឬក៏ចូលរួមចំណែកនៅក្នុងជួររដ្ឋាភិបាលចាលោកអ្នកអាចស្ដាប់នៅចំណុចនេះហើយអាចជៀសវាងនៅអ្វីដែលធ្លាប់កើតមាននៅអ្វីដែលធ្លាប់ធ្វើឲ្យសង្គមមានវិបត្តិសូមបកគលភារៈនេះជូនដល់លោកគ្រូសំជែងជាបន្តទៀតមិញយើងបានទៅចែកមិន3ចំណុចទេណាទី1យើងនិយាយតាក់ទងជាមួយនឹង well without work ទ្រពដែលកើតឡើងអំពីការមិនប្រឹងប្រែងធ្វើការទី2យើងនិយាយតាក់ទងជាមួយនឹងការសុបាយដែលមិនមានសតិទី3យើងនិយាយតាក់ទងជាមួយនឹងចំណេះដែលមិនមានអត្តចរិតអ្នកដែលមានចំណេះដឹងក៏មិនតែអត់មានអត្តចរិតត្រឹមត្រូវហើយនឹងចំណុចទី4សំខាន់ដែលយើងនឹងត្រូវមកជជែកគ្នាបន្ថែមនេះគឺនិយាយតាក់ទងទៅនឹងការធ្វើជំនួញដែលមិនមានសីលធម៌ business without moralities ក៏ថានេះជាបាបកម្មសង្គមមួយទៀតធំដែរអស្ចារ្យគេដែលហៅថាចំនួនដែលมันមានសិលធម៌ឧទាហរណ៍យើងលក់ទៅសក់ផ្លែប្រពន្ធមេដៃទេក៏មិនតែយើងបាញ់ថ្នាំថែមទៅឡើងប៉ុនកដៃដើម្បីធ្ងន់គីឡូជាងមុនឧទាហរណ៍ខ្ញុំជាគ្រូបង្រៀន
ខ្ញុំរកចំនួនតាមរយៈការបង្រៀនយកលុយតែខ្ញុំអត់ទៅបរៀនទេខ្ញុំក៏អត់ទៅអង្គុយលេងអុកទេចាប់ម៉ោងខ្ញុំទៅផ្ទះអាហ្នឹងហ្គិនឌីក៏ថាជាចំនួនដែលมันមានសិលធម៌ចំនួនអត់មានសិលធម៌ច្រើនដែលគាត់ទៅចែកឡើងមកហ្នឹងការធ្វើទង្វើទាំងឡាយណាដែលយើងធ្វើខុសជាមួយនឹងក្រមសិលធម៌គឺធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃអាហ្នឹងគេហៅចំនួនដែលมันមានសិលធម៌ពេលណាដែលសង្គមមួយចាប់ផ្ដើមមានអាចំនួនអស់នឹងចូលសង្គមនឹងចាប់ផ្ដើមមានបញ្ហាបាបចាប់ផ្ដើមចូលក្នុងសង្គមនឹងមកដល់ពេលយូរទៅមនុស្សបំពុលគ្នាពេញទឹកពេញដីភ្លេចគិតថាតើស្អីគេដែលធ្វើឲ្យខ្លួនឯងនឹងសុបាយគិតតែពីរឿងលុយបំពុលគ្នាអាហ្នឹងអ្វីដែលលោកមហាធម៌គុន្ធីលោកនិយាយថាជាបាបកម្មសង្គមមួយទៀតដែលសំខាន់បាបកម្មសង្គមទី5ដែលយើងនឹងទៅចែកគ្នានេះគឺតកតងជាមួយនឹង science without humanity វិជាសាស្ត្រដោយមិនគិតពីមនុស្សសជាតិវិជាសាស្ត្រដែលមិនគិតពីមនុស្សជាតិហ្នឹងម៉េចអ្នកខ្លះចង្កល់ដើម្បីអាធ្វើដើម្បីប្រគ្រប់អាវិជាសាស្ត្រហ្នឹងស្អីក៏បកើតដែរយើងមើលពីមុនមកកាលសម័យលោកមហាធម៌គុន្ធីនៅគាត់ឃើញមានអាវិជាសាស្ត្រកើតឡើងច្រើនណាស់ក៏ភ្លើងទំនើបទំនើបមានតាំងពីអាក៏ភ្លើងបល័យលោកមានតាំងពីក្របបែកបរិមាណូមានតាំងពីសិតតែវិជាសាស្ត្រដែលបកើតឡើងថ្មីថ្មីមកដើម្បីអីបំផ្លាញមនុស្សអត់បានគិតតែពីរឿងមនុស្សហ្នឹងណាចាប់បានបកើតអាទាំងអស់ហ្នឹងដើម្បីបំពល់គ្នាទៅវិញទៅមកហើយនឹងចំណុចមួយទៀតចំណុចទី6ជាបាបកម្មធំមែនតើនៅស្រុកឥណ្ឌាសម័យកាលគាត់ religion without sacrifice ការជឿលើសាសនាដោយមិនបានលះបង់ឧទាហរណ៍ជាក់ស្ដែងនៅស្រុកយើងខ្ញុំសាសនាឃើញដែរកាលខ្ញុំធ្លាប់នៅវត្តហើយធ្លាប់ឃើញញោមញោមគាត់ទៅស្ដាប់លោកទេសនាកាន់សិលអីណាហើយគាត់សូត្របាណាតិបាតាមូសនោះវាមហើក្បែរតិចណាអាដៃគាត់ផ្ទះបាណាតិបាតាវេរមណីសិក្ខាបទាំងអីយ៉ាបានតែកុំសម្លាប់ក៏ប៉ុន្តែដៃគាត់ពុំតែផ្ទះហាសម្លាប់ណាបានតែម៉េចគាត់ជឿលើសាសនាក៏ប៉ុន្តែគាត់អត់បានលះបង់អ្នកខ្លះចង់ប្រឡងជាប់ឯងអត់ខំប្រឹងរៀនទេទៅហ្វាយអង្គមហើយស្រោចទឹកអីចឹងទៅគាត់ថាអាហ្នឹង religion without sacrifice ជឿហើយបន់ស្រន់គាត់ថាអាចប្រឡងជាប់តែអត់ទៅរៀនអត់បានដឹងថាលោកដែលស្រោចទឹកឲ្យហ្នឹងប្រឡងបាត់ដប់ធ្លាក់ដែរចុះគេយើងអត់បានឃើញហ្នឹងចំណុចចុងក្រោយទី7ដែលមហាធម៌គុន្ធីគាត់លើកឡើងថាជាបាបកម្មសង្គមដែរនោះគឺ politics without principle ការធ្វើនយោបាយដែលមិនមានក្រមសីលធម៌ដែលមិនមានគោលការណ៍ការធ្វើនយោបាយដែលកើតចេញពីការប្រមាថគ្នាការជេរគ្នាការលៀបពណ៌គ្នានៅសម័យស្រុកឥណ្ឌាការសម័យកាលហ្នឹងគឺមានបញ្ហានឹងខ្លាំងមែនទែនដែលលោកថាហ្នឹងជាបាបកម្មនៅស្រុកឥណ្ឌាអត់មានគោលការណ៍នៃការរួបរមគោលការណ៍នៃការស្រឡាញ់គ្នាមួយនៅប្រទេសឥណ្ឌាជាទូទៅមហាធម៌គុន្ធីថាបើសិនជាយើងចង់ឲ្យសង្គមរបស់យើងនឹងកែប្រែចង់ឲ្យសង្គមរបស់យើងប្រសើរឡើងលោកថាយើងត្រូវយកឲ្យឈ្នះអាចំណុច7នេះទី1ទ្រព្យដែលយើងរកមកបានគឺត្រូវប្រឹងរកបានតាមរយៈការប្រឹងប្រែងរបស់យើងទី2ការសុបាយរបស់យើងគឺត្រូវមានសតិដឹងថាយើងសុបាយហ្នឹងគឺសុបាយវាមិនមែនសុបាយតែមួយផ្លែតហើយកើតទុកបន្ទាប់មកទៀតទេគឺសុបាយឲ្យសុបាយវាមានភាពថិតថេរទី3ចំណេះដែលយើងរៀននេះមិនត្រឹមអភិវឌ្ឍតែចំណេះធ្វើទេអភិវឌ្ឍអត្តចរិតខ្លួនឯងផងឲ្យខ្លាចជាមនុស្សមួយដែលមានអត្តចរិតល្អមានសក្តីថ្លៃថ្នូរហើយនឹងចំណុចទី4ការធ្វើចំនួនវាត្រូវផ្សារភ្ជាប់ជាមួយនឹងសីលធម៌រាល់ការធ្វើចំនួនទាំងឡាយណាគឺជាការធ្វើចំនួនដែលត្រឹមត្រូវធ្វើចំនួនដែលគោរពដល់អ្នកដទៃដែលទទួលផលពីចំនួនរបស់យើងចំណុចទី5គឺយើងនិយាយតកតងជាមួយនឹង science without humanity ធ្វើម៉េចអា science ដែលយើងធ្វើនេះបច្ចេកវិទ្យាដែលយើងបង្កើតมันអាចប៉ះពាល់ដល់
ដល់មនុស្សបានដល់សុខភាពដល់ជីវិតរបស់មនុស្សបានហើយនឹងការជឿលើសាសនាគឺជឿឲ្យត្រូវជឿឲ្យប្រកបកុំគ្រាន់តែជឿហើយអត់លះបង់ណាពេលណាដែលយើងជឿលើសាសនាមួយយើងត្រូវលះបង់មានជំនឿយើងត្រូវលះបង់ខ្លួនឯងកុំគ្រាន់តែជឿតែមកវិញអាខឹងនៅតែខឹងពេញខ្លួនអាភាពមួម៉ៅនៅតែមួម៉ៅពេញខ្លួនភាពលោភលន់ភាពឈ្នានីសនៅតែពេញខ្លួនមនុស្សហ្នឹងមានសាសនាក៏ប៉ុន្តែអត់មានការលះបង់ទេហើយនឹងចំណុចចុងក្រោយរាល់ការប្រស្រ័យជាមួយនឹងអ្នកដតីពេលណាយើងនិយាយរឿងនយោបាយក៏និយាយរឿងការប្រស្រ័យរវាងយើងទូទៅធម្មតាក៏បានគឺត្រូវផ្សារភ្ជាប់ជាមួយនឹងគោលការណ៍សក្តីថ្លៃថ្នូរការគោរពអ្នកដតីគោរពគ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកចេះទទួលស្គាល់គ្នាទៅវិញទៅមកលោកថាពេលណាដែលយើងបំពេញលក្ខខណ្ឌ7នេះបានសង្គមយើងនឹងក្លាយជាសង្គមមួយដែលរីកចម្រើនសង្គមមួយដែលថ្លៃថ្នូរសង្គមមួយដែលគេនឹងឲ្យតម្លៃនេះជាចំណុចទាំង7ដែលមហាធម៌គុនធីលោកលើកឡើងហើយបើសិនជាមានសំណួរអីយើងអាចសួរសំណួរបានបាទសូមអរគុណចា៎នេះខ្ញុំសូមអរគុណដល់លោកគ្រូឆាមន្តេដែលបានលើកឡើងនៅបកស្រាយនៅប្រធានបទក៏ដូចជាចំណុចដែលយើងគួរជៀសវាងទាំង7ចំណុចដែលយើងហៅថាជាបាបកម្មសង្គមនេះខ្ញុំជឿថាបើសិនជាអ្នកដឹកនាំនៅក្នុងពិភពលោកទាំងអស់មិនថាតែនៅក្នុងប្រទេសអាស៊ីឬក៏នៅខាងប្រចាំប្រទេសបើសិនជាគាត់បានស្ដាប់បានអានឬក៏បានទស្សនាកម្មវិធីរបស់យើងហើយហើយស្ដាប់ហើយយល់ហើយយល់ស្របនឹងអនុវត្តបានដែរនេះខ្ញុំជឿថាប្រកាសជាយើងមានសង្គមមួយដែលល្អរីកចម្រើនមានសុខមានសន្តិភាពប៉ុន្តែនេះគឺជា7ចំណុចដែលពិបាកនេះខ្ញុំជឿថាមិនអាចឲ្យសង្គមមួយ perfect បានទេប្រកាសជានៅខ្វះខាតត្រង់ចំណុចណាមួយក៏ប៉ុន្តែយ៉ាងណាមិញក្នុងនាមបងប្អូនដែលនៅក្មេងនៅឡើយភាសាអង់គ្លេសថា young bloodបានន័យថានៅក្មេងបងនៅសិក្សាកាលណាបងយកចិត្តទុកដាក់ឬក៏បងអានច្រើនដូចជាអំបញ្ញមិញយកចិត្តទុកដាក់ស្ដាប់នៅអ្វីដែលលោកគ្រូបានបញ្យលនៅពេលដែលបងវ័យរៀងច្រើនទៅខ្លាចទៅជា leader គេខ្លាចជាអ្នកដឹកនាំគេឬក៏ខ្លាចទៅជាអ្នកកាន់ការសំខាន់ជាមន្ត្រីរាជការតាមក្រសួងណាមួយអូនចាំអ្វីដែលគ្រូបញ្យលអាចយកទៅអនុវត្តជិះនៅជា7ចំណុចបាញ់មេឃនេះគឺជាប្រការមួយដែលប្រសើរមែនទែននៅវគ្គក្រោយទូទស្សនិកជនលោកសេនកញ្ញាយើងនឹងឲ្យឱកាសដល់បងប្អូនទាំងអស់នៅទីនេះសាកសួរសំណួរដល់វាគ្មិនរបស់យើងប៉ុន្តែពេលនេះកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនត្រូវ complex រកមើល speaker Acer Original លើ computer នៅពេលណាទិញប្រេងរបស់ Acoustic ផ្ដល់ភាពទុកចិត្តជានិច្ចដូចគ្រូដល់ឲ្យកូនអ្នកកាន់តែច្រើន Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 ថតរូបពេញរបស់អ្នកស្មានជីវិតរស់រវើងនៅនេះខ្ញុំសូមស្វាគមន៍ជាបន្តទៀតមកកាន់កម្មវិធី My TV សិក្សាប្រធានបទនៅក្នុងនត្រីនេះគឺ7ចំណុចនៃបាបកម្មសង្គមលោកគ្រូបានព្យាយាមបញ្យល់និងលើកឡើងជាច្រើននៅចំណុចនីមួយៗព្រមទាំងមានការលើកជាឧទាហរណ៍ផងយ៉ាងណាមិញខ្ញុំចង់ឲ្យបងប្អូននៅខាងមុខមានសេចក្តីក្លាហានខ្លះនៅក្នុងការសាកសួរសំណួរដល់ចំណុចទាំង7ចំណុចវិញគឺបាបកម្មសង្គមដែលមហាធម៌គុន្ធីបានលើកឡើងយ៉ាងណាមិញចាសម្រាប់កម្មវិធី My TV សិក្សាគឺទទួលបានការឧបត្ថម្ភដោយ
Acer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មាន model លំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ sticker Acer Original លើកុំព្យូទ័រនៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាងមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសមានដល់រុញញើសខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាងមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោសឈ្នះកោសឈ្នះដេញកានកោស Smart 5000 រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមៗដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2,500,000កំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោដែលនៅជិតអ្នកបំផុតប្រញាប់ឡើងកោសឈ្នះកោសឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018ចា៎អញ្ចឹងលោកគ្រូរងចាំនៅទីនេះឆ្លើយសំណួរបងប្អូនបងប្អូននៅខាងមុខសូមជើញអូនមានសំណួរឲ្យបងស្រីមុនណាជំនឿសូលោកគ្រូខ្ញុំចង់សូលោកគ្រូថាហេតុអ្វីបានជាមនុស្សមួយចំនួនមានដៃមានជើងនឹងឯកាវិទានសំដែលសំក្រាន់ដូចគេអញ្ចឹងណាប៉ុន្តែបើទៅជាសំទានគេវិញអើយតាសំណួរហ្នឹងចូលចំណុចមួយណាដែរលោកគ្រូមនុស្សដែលមានកាយសម្បទាមាំមួនបើជាជ្រើសរើសផ្លូវដែរធ្វើជាអ្នកសំទានទៅវិញធ្វើអ្នកសំទានធ្វើអីទៅវិញជាទូទៅយើងអាចយករឿងហ្នឹងទៅបកស្រាយនៅក្នុងលក្ខខណ្ឌ2ដែលមហាធម៌គុន្ធីលោកលើកឡើងទី1គេថា wealth without work ទ្រព្យដែលធ្វើការងារស្អីមួយអត់ទៅរស្អីមួយដែលមិនមានការព្យាយាមឲ្យអស់ពីសមត្ថភាពទៅអង្គុយតែនេះទៅចាំតែសុំគេហ្មងអានោះដូចខ្ញុំលើកឧទាហរណ៍ពីខាងដើមមិញថាខ្ញុំជាគ្រូបង្រៀនក៏តែខ្ញុំអត់បរៀនទេដាក់តែលំហាត់មួយនៅក្នុងថ្នាក់លើក្តារខៀនទៅខ្ញុំមកអង្គុយលេងអុកអីចឹងណាគាត់មានចំណេះមានបញ្ញាមានអីគ្រប់គ្រាន់តែគាត់អត់ទៅបរៀនទេគាត់ទៅតែធ្វើតែបន្តិចតួចគាត់យករួចខ្លួនឬក៏យើងអាចបកប្រែនៅក្នុងអាទ្រឹស្ដីមួយទៀតដែលលោកលើកឡើងថា business without morality ការធ្វើជំនួញដោយមិនមានសីលធម៌នេះការដែលគាត់ដើរសុំទាននេះសួរគាត់ឲ្យតម្លៃខ្លួនឯងណាគាត់ឲ្យសក្តីថ្លៃថ្នូរខ្លួនឯងណាគាត់គោរពខ្លួនឯងណាគាត់គិតថាខ្លួនឯងជាមនុស្សមួយមានប្រយោជន៍ជាងនឹងណាបើគាត់គិតថាគាត់ជាមនុស្សមួយដែលមានប្រយោជន៍ជាងនឹងគាត់មានកម្លាំងគ្រប់គ្រាន់គាត់មានសុខភាពគ្រប់គ្រាន់ហើយតែមិនចាំបាច់គាត់ទៅដើរសុំគេគាត់អាចធ្វើដើម្បីជួយដល់អ្នកដទៃដែលទុនជ្រាយជាងគាត់ទៅវិញទៀតណាអាហ្នឹងគាត់ចាប់ផ្ដើមស្គាល់ពីសក្តីថ្លៃថ្នូរខ្លួនឯងគាត់ព្យាយាមធ្វើហើយអាហ្នឹងបើយើងនិយាយពីខ្លួនឯងវិញតែយើងអាចមើលឃើញបានក្នុងចំណុច2ហ្នឹងទី1គាត់រត់ទ្រាប់ដោយមិនចាប់បាច់ការប្រឹងប្រែងច្រើនហើយអាហ្នឹងវាជាបាបកម្មសង្គមដែរមនុស្សតាកម្លាំងមាំមួនហើយដើរតែសុំទានគេគ្រប់តែគ្នាភាកច្រើនទៅស្រុកហ្នឹងគឺចាប់ផ្ដើមវេទនាមែនតើណាចាប់ផ្ដើមមានបញ្ហាធំដុំមែនតើបាទចាអរគុណច្រើនអញ្ចឹងអាចចូលទៅក្នុងពីចំណុចនេះបាទបាទចានៅក្នុងបាបកម្មសង្គមចាបងអូនណាមានសំណួរសួរលោកគ្រូទៀតសំជ័យអូនបាទលោកគ្រូខ្ញុំចង់សួរថាតើករណីដែលប្រព្រឹត្តអំពើឆក់ប្លន់រំលោភសម្លាប់ជួញដូរផ្លូវភេទនិងសេពគ្រឿងញៀនតើមានជាប់នៅក្នុងកម្រិតបាបកម្មសង្គមដែរឬអត់ចាមានមួយសេតតែម្ដងទាំងរំលោភទាំងសម្លាប់ទាំងគ្រឿងញៀនទាំងឆក់ទាំងប្លន់ជាទូទៅវាធ្លាក់ចូលធំមែនតើនៅក្នុងសិទ្ធិប្រភេទនៅក្នុងបាបកម្មសង្គម
ការប្រើប្រាស់ការជួញដូរគ្រឿងញៀនការជួញដូរអាវុធការជួញដូរការឆក់ប្លន់កាយនេះគឺសិតតែធ្លាក់ចូលនៅក្នុងបាបកម្មមួយទី4ដែលមហាធម៌គុន្ធីក៏លើកឡើងគឺការធ្វើជំនួញដោយមិនមានសិលធម៌ដោយគេខំប្រឹងប្រែងរអស់ពីកម្លាំងដៃកម្លាំងចិត្តគេរទ្របបានប៉ុណ្ណឹងហើយយើងមកតាមមួយផ្លែតមកឆក់ប្លន់យកពីគេណាអាហ្នឹងការធ្វើជំនួញហ្នឹងគឺធ្វើឡើងដោយមិនត្រឹមត្រូវដោយមិនមានសិលធម៌ការជួញដូរគ្រឿងញៀនអីចឹងទៅទៅដល់កូនគេកូនយើងញ៉ែណាគ្នាត្រូវការរៀនសូត្រត្រូវការអីយើងទៅលបួងទៅអីលក់ថ្នាំលក់អីចឹងទៅខូចក្មេងខូចអាហ្នឹងសិតតែបាបកម្មសង្គមហើយជួនកាលលក់ទៅចំកូនគេថ្ងៃណាមួយមកចំកូនយើងវិញដែរឧទាហរណ៍មួយខ្ញុំស្គាល់អ្នកលក់អ្នកធ្វើតកកលក់ដែលគាត់ដាក់ថ្នាំគីមីនៅក្នុងអាតកកណាគាត់ប្រាប់កូនគាត់កំផឹកតកកយើងកូនយ៉ាត់ខូចសុខភាពដល់អញ្ចឹងគាត់ដល់ពេលអាកូនហ្នឹងដឹងថាតកកឪខ្លួនឯងធ្វើដាក់ថ្នាំដល់អញ្ចឹងអត់ទេទៅទិញតកកគេញ៉ឹមណាយកមកផឹកហើយអ្នកធ្វើតកកមួយទៀតនោះដាក់ថ្នាំគីមីដែរហើយគាត់ប្រាប់កូនគាត់កុំទិញតកកយើងណាកុំផឹកតកកយើងកូនគីមីដល់អញ្ចឹងមកទិញតកកខាងនេះយកទៅផឹកវិញដល់អញ្ចឹងដូរទៅដូរមកបំពល់គ្នាទៅវិញទៅមកអាហ្នឹងសិតតែជារឿងដែលធ្លាក់ចូលនៅក្នុងបាបកម្មសង្គមដែលលោកប្អូនសួរថាតើអាហ្នឹងវាធ្លាក់ចូលហើយណាបាបកម្មសង្គមទី4គឺការធ្វើជំនួញដោយមិនមានសិលធម៌ហើយអាហ្នឹងបំផ្លាញគ្នាទៅវិញទៅមកថ្ងៃហ្នឹងយើងលក់ថ្នាំញៀនឲ្យតអ្នកដតីថ្ងៃក្រោយមកអាអ្នកដែលលក់ហ្នឹងយកមកឲ្យកូនយើងវិញបាទកូនយើងអ្នកប្រើដល់អញ្ចឹងបាបទៅបាបមកវាសងគ្នាបាទចាសរុបមកវិញគឺប្រធានបទយើងចង់ឲ្យទូមានឲ្យមនុស្សទាំងអស់គ្នាជិះវៀងនៅចំណុចទាំង7នេះជិះវៀងនៅចំណុចបាបកម្មសង្គមដើម្បីកសាងសង្គមមួយដែលមានភាពរីចម្រើនសង្គមមួយដែលមានសុខសន្តិភាពហើយក៏ជាសង្គមមួយដែលមានការគោរពគ្នាទៅវិញទៅមកចាអរគុណច្រើនលោកគ្រូសម្រាប់ការចូលរួមកម្មវិធីមៃត្រីសិក្សានៅរាត្រីនេះនិងអរគុណនៅការផ្ដល់សំណួរពីបងប្អូនអរគុណទស្សនិកជនដែលនិយមទស្សនាកម្មវិធីថ្មីរបស់មៃត្រីគឺមៃត្រីសិក្សាយើងនឹងព្យាយាមរកប្រធានបទផ្សេងៗជាច្រើនដើម្បីជាការជំនួយស្មារតីការផ្ដល់ជួយនៅចំណែកដឹងទូទៅដល់លោកអ្នកដែលជាទស្សនិកជនជាពិសេសជូនដល់បងប្អូនជាសិស្សសានុសិស្សនិងជានិស្សិតក៏ប៉ុន្តែពេលនេះនេះខ្ញុំសាណាសូមអរគុណជាថ្មីម្ដងទៀតសូមអរគុណសូមជម្រាបលាទៀតត្រីសុខស្ដី